Hello សួស្តីអ្នកនរគ្នាស្វាគមន៍កសិរឿងស្អប់ព្រោះស្រឡាញ់ភាគទី9តែមុននឹងជឿសិរឿងអេតមីនសពើអ្នកនរគ្នានឹងតាមមក Subscribe Channel អេតមីនណាកំប្រៃជួយឡានៅ Subscribe Channel អេតមីនមួយផងណាតាប្រភពមុនតែចង់ណានឹងថាគេជួយចាំពីណាគេទេហើយក៏មានអ្នកមកគោះស្មាប់ហើយហានបយលនាងទៅតែរត់មកដល់កន្លែងទេសងឈរនឹងនោះទេហើយនាងអត់ឃើញពីណាគេអីទាំងអស់ហើយមិនដឹងថាតែចង់ងមុននឹងគេបានទៅជាមួយពីណាគេហើយរឿងក៏កាត់មកដល់ហោយ៉ងនាំតារារបស់នាងមកចាំមើលការផ្សាយពាណិជ្ជកម្មហើយនាងរំភើបចិត្តខ្លាំងណាស់ថតរូបកន្លែងពាណិជ្ជកម្មនឹងផងថតរូបយូសងរបស់នាងនឹងផងហើយស៊ីដុកក៏គេមកទៅខានហោយ៉ងទៅស្រាប់តែបេះដូងរបស់គេអាចលូនឡើងដុកដាក់ដុកដាក់ហើយហោយងនឹងគិតថាបេះដូងរបស់ស៊ីដុកលោតនឹងដោយសារតែផ្ទាំងផលិតកម្មនៅលើអាគារខ្ពស់នឹងហើយបានជាបេះដូងរបស់គេលោតស៊ីដុកក៏មកដល់ផ្ទះវិញគេមិនលក់ទេក៏សួរស៊ីហ៊ុននៅពេលដែលយើងស្រឡាញ់ទៅពីណាម្នាក់ហើយបេះដូងរបស់យើងក៏លោតញាប់នឹងមានន័យមិនដែរហើយចេះហ៊ុនគេតបទៅវិញនឹងដោយសារតែឯងស្រឡាញ់គេហើយហើយគេក៏នឹកឃើញគេថាគ្នាជាមួយយូណាបេះដូងរបស់គេលោតញាប់ដែរអ្ហ៎គេក៏ឡើងមកកែបែកសម្ដីវិញវាមិនអាចនោះទេព្រោះតែបេះដូងរបស់ឯងលោតញាប់ចាំថ្ងៃស្អែកពួកយើងទៅបើកថ្នាំផឹកដើម្បីគេនោះស្រួលហើយចំណែកនៅក្រុមហ៊ុនក្រុម PR គេឃើញរូបរបស់តេសុងថតជាមួយអ្នកគ្រប់ត្រក៏ឆ្ងល់ដែរតេសុងតែណាត់ជួបជាមួយពីណាគេហើយពួកគេក៏សួរហានមយលហានមយលក៏តបទៅវិញគេដើរទៅក៏ជួបអ្នកគ្រប់ត្រតែប៉ុណ្ណោះចំណែកតេសុងគេមកគេបាក់បៀទៀតដែរដល់សាយយប់មិញគេទៅចាំហានមយលទេតែជួបជាមួយអ្នកគ្រប់ត្រហើយគេសញ្ញាឲ្យអ្នកគ្រប់ត្រចង់តែមកយប់ពេញទៅហើយគំតែយូសុងទៅដល់ទេកុំអីមិនដឹងថាគេនៅសញ្ញាដល់ពេលណាហើយចង់យល់បារម្ភពីតារារបស់គេខ្លាំងណាស់ទៅយកកៃអីមកបិទកដៃអើយហើយតើសុំឲ្យគេតបតទៀតកដៃរបស់ខ្ញុំមកឈឺខ្ញុំដឹងមូលហេតុចាប់បេះដូងរបស់ខ្ញុំវិញហេតុអីក៏វាឈឺដែរអញ្ចឹងសត្វទៅចង់យកលុយចង់យកកៃអីទៅបិទបេះដូងឲ្យតែសុំមួយដែរអីចង់យកលុយចេះកំ plaign ទៀតច្នៃហានបយលនាងបើកឡានតាមផ្លូវក៏ឃើញការផ្សាយពាណិជ្ជកម្មរបស់តេសុងហើយច្នៃតេសុងគេក៏ឃើញការផ្សាយពាណិជ្ជកម្មហ្នឹងដូចគ្នាហើយគេក៏នឹកឃើញថ្ងៃថតអ្នកថតឲ្យតេសុងសម្លឹងមើលដូចសម្លឹងមើលមនុស្សដែលខ្លួនឯងស្រឡាញ់ចាំពេលដែលហានបយលនាងក៏បានទៅឈរជិតអ្នកថតនឹងដែរតើតេសុងគេថតបានល្អអត់ខ្ចោះអញ្ចឹងហើយតេសុងគេមើលហើយហ្នឹងឥឡូវហ្នឹងគេនឹកហានបយលខ្លាំងមែនតែនហើយហានបយលវិញនាងមើលហើយក៏ឃើញអ្នកគ្រប់ត្រួតរបស់តេសុងនាំគ្នាចោមរោមនាងក៏សម័យជប់ដែលនាងទៅជួបតេសុងហ្នឹងក៏ឃើញដែរតេសុងត្រូវបានក្រុមក្មេងៗចោមរោមគេហើយនាងក៏បានតាក់ទងទៅយូសុងឲ្យមកយកតេសុងហើយហាមយូសុងកុំឲ្យប្រាប់តេសុងទៀតហើយហានបយលឲ្យតេសុងពួកគេទាំងពីរនៅលើផ្លូវតែមួយតាគ្រាន់តែផ្លូវបច្ច្រាស់ទិសគ្នាហើយរឿងកាត់មកដល់ចេហ៊ុនហើយនឹងយូណាពួកគេតាំងពីអ្នកអានថតផ្សាយពាណិជ្ជកម្មញ៉ាំមីប៉ុន្តែថតមិនត្រូវសោះថត3-4ដងនៅតែមិនត្រូវតតតែអ្នកដឹកនាំហ្នឹងឲ្យឈប់សម្រាប់5នាទីសិនហើយលោកហាណាក៏ឆ្ងល់រត់ដងពួកគេថតអត់ត្រូវចឹងបើក៏តែឆ្លុះគ្នាតែលើកនេះវិញរឿងស្ងប់ស្ងាត់ហើយចេហ៊ុនណាគេខំមករងាប់អារម្មណ៍ហើយយូណាក៏បានមកដល់ហើយក៏សួរកាន់ចេហ៊ុនលោកអត់ចង់ថាបអត់ហើយចេហ៊ុនគេក៏សួរទៅវិញតែពួកយើងទាំងពីរអ្នកមិនតាន់បានណាត់ជួបគ្នាទេណាយូណាក៏ចាប់ថាបមួយហើយយូណាចាប់ថាបអញ្ចឹងចេហ៊ុនគេមិនឲ្យរំលងពួកគេទាំងពីរអ្នកក៏បានចាប់បើកមាត់គ្នានៅកន្លែងហ្នឹងហើយអ្នកចាត់ការនៅខាងក្រៅវិញឆ្ងល់ខ្លាំងណាស់ពាក្យហ្នឹងតែណាយូម្លេះតិចពួកគេទាំងពីរអ្នកទៅឆ្លុះគ្នាទៀតទៅគេនាំគ្នាចែកជើងគ្នាតាមរងហើយលោកហាណាក៏ស្រែកហៅរងយូណាពួកគេគ្រាន់តែឮព្រាមក៏សម្ដែងធ្វើបុយសក់គ្នាច្នៃគ្នាបោះហានបយលពួកគេទាំងពីរអ្នកមកជួបជុំគ្នានៅហាងប្រចាំហ្នឹងទៀតដែរហើយពួកគេក៏ចង់ដឹងរឿងហូយងហើយនឹងយូសុងថ្ងៃមួយបន្ទាប់ពីការជួបជុំអ្នកគ្រប់ត្រហើយហូយងហើយនឹងយូសុងពួកគេទាំងពីរអ្នកអានតែផឹកស្រាជាមួយគ្នាហើយក៏និយាយគ្នាពីតារាការមើលថែតារាហើយសាប់តាគេឃើញដៃបោះហូយងមានលបួយូសុងក៏បានយកថ្នាំយកអីមកលាបឲ្យនាងដែរស្រាប់តែម្ចាស់ហាងយកមហូបមកដល់ហ្នឹងក៏សួរទៅកាន់ហានបយលចាស់ហានបយលលើថាជួបជាមួយនឹងមេតាវីមកយ៉ាយហើយហានបយលនាងជួបញ៉ាំបាយជាមួយមេតាវីនៅពលងាយថ្ងៃស្អែកនោះហើយមុតភ័ក្ររបស់នាងក៏ផ្ដាំផ្ញើហានបយលដែរឲ្យហានបយលមើលមេតាវីឌូនឹងឲ្យបានល្អប្រយ័ត្នប្រយែងមើលមកអាចតែតងជាមួយគេបានដែរអត់ហើយរឿងក៏កាត់មកដល់ការណាត់ជួបរបស់ហានបយលមេតាវីក៏ដឹងហានបយលចូលចិត្តអីទេគេក៏មកយ៉ាងច្រើនឲ្យនាងញ៉ាំហើយមេតាវីណាគេមិនណាត់ជួបជាមួយហានបយលបដាគេក៏ធ្វើការងារបដាដែរកុំធ្វើឲ្យហានបយលនេះ stress ពេកនេះចាត់ទុកជាការណាត់ជួបផងហើយជាការធ្វើការផងមិនទៅដោយសារឯកសារហ្នឹងក៏ប្រជុំជាមួយ staff របស់សប្តាហ៍ក្រោយហើយហានបយលនឹងរៀបនឹងបដិសេធមេតាវីឌូទៅហើយតែមេតាវីឌូគេក៏បាននិយាយប្រឡប់គេអត់ចង់ស្ដាប់នៅពេលនេះទេឲ្យហានបយលមើលគេបន្តទៀតគិតគេវិជ្ជមានខ្លះទៅ
ឬហើយគេនឹងប្រព្រឹត្តចំពោះហានបញ្យលដោយបកលើផ្សេងផ្សេងចឹងនៅពេលដែលជួបគ្នានៅក្នុងក្រុមហ៊ុននៅតាមផ្លូវត្រឡប់មកផ្ទះវិញហានបញ្យលនាងឡើងធុញថប់ហើយមិត្តភ័ក្តិរបស់នាងក៏បានតាក់ទងមកដែរចង់ដឹងរឿងមើលហានបញ្យលជួបគ្នាមកចាយតែហានបញ្យលនាងមានអារម្មណ៍ថាហត់នឿយខ្លាំងណាចាំថ្ងៃស្អែកចាំពួកយើងឲ្យជួបគ្នាខ្ញុំនឹងប្រាប់ឯងហើយហានបញ្យលនាងមកអង្គុយក្រែងក្មេងលេងនេះអ្នកកសែតជួក៏មករកនាងឃើញដែរដោយសារតែគេស្ដាប់សលេងហានបញ្យលដូចជាមិនស្រួលហើយឯងទៅជួបមេតវីឌូនឹងមកចាយមើលទៅឯងមិនមែនរបាក់ចិនដោយសារមេតវីទេពីណាគេជាអ្នកធ្វើឲ្យឯងពិបាកចិត្តហើយហានបញ្យលនាងក៏បានប្រាប់មនុស្សប្រុសដែលខ្ញុំមកពេញចិត្តការពីដំបូងគេនឹងអាចជាទេសងហើយគេតែងតែនៅចិត្តខ្ញុំធ្វើឲ្យខ្ញុំយល់ច្រឡំថាគេមានអារម្មណ៍ចំពោះខ្ញុំដែរតែកាល3ឆ្នាំមុនទេសងគេក៏បង្កើតទំនាក់ទំនងរបស់គេជាមួយនឹងតារាស្រីម្នាក់ធ្វើឲ្យខ្ញុំមកពិបាកចិត្តខ្លាំងណាស់ហើយថ្មីនេះហ่าទេសងគេក៏បានសារភាពប្រាប់ខ្ញុំដែរតែខ្ញុំមកខ្លាចការឈឺចាប់នឹងម្ដងទៀតអ្នកកសែតជួក៏លើកទឹកចិត្តឲ្យហានបញ្យលសាក់មើលសិនទៅបើសិនតែឈឺចាប់មិនថាតារាឬក៏មេតវីទេអាចឲ្យឯងឈឺចាប់បានដោយតែគ្នានឹងហើយទេសងពេលនឹងក៏បានឆាតមកហានបញ្យលដែរហើយរឿងកាត់ម្ដងរងកូនវិញម្ដងអ្នកមកមើលកូននេះគេឆ្ងល់ខ្លាំងណាស់ហេតុអីក៏រឿងហ្នឹងទៅមកប៉ុណ្ណឹងទេបាត់ហល់ហ្នឹងទៅហើយហើយមូលហេតុដែលបាត់ហល់ហ្នឹងដោយសារតែទេសងគេបានមកបដាច់ហល់នឹងបាត់ទៅហើយហ្នឹងហើយគេចាំហានបញ្យលយ៉ាងតែសាប៉ុន្តែមិនឃើញហានបញ្យលមកសោះបន្តមកទេសងបានត្រឹមតែត្រឡប់មកផ្ទះវិញយ៉ាងខកចិត្តដោយសារហានបញ្យលអត់ទៅមើលរឿងជាមួយហើយគេចង់ផ្ញើសារទៅហានបញ្យលទៀតដែរស្រាប់តែហានបញ្យលក៏បានឆាតមកឈប់មកផ្ញើសារមកខ្ញុំទៀតឆាប់បើកទ្វារភ្លាមខ្ញុំនៅក្រៅផ្ទះបោះលោកតែសងគ្រាន់តែលឺអញ្ចឹងរត់ដល់បដួលអីក៏មិនងើបដែរនេះហើយនាងម្ដងស្ដីឲ្យតែសងយកតែម្ដងដោយសារតែសងទៅមើលកូនមិនមែនទិញសបុត្រតាពីអីទេលែងទិញដាក់ចាំមកហល់តែម្ដងហើយបើសិនជាលោកមិនលុយអញ្ចឹងលោកមិនឲ្យលុយនឹងមកខ្ញុំហ្មងទៅតែសងគេសួរទៅវិញអញ្ចឹងនាងមកនឹងដើម្បីសុំលុយខ្ញុំឯងមែនទេហើយបើកែកគ្នាមកទ្រុះទៅតែសងគេក៏បានប្រាប់នាងនឹងអត់ខ្ញុំមកខំធ្វើរឿងជាច្រើនណាស់ដើម្បីសារភាពស្នេហ៍ប្រាប់នាងហើយហាន់មកយល់នាងក៏សួរទៅវិញចាលោកស្រឡាញ់ខ្ញុំមកប៉ុណ្ណាដែរលោកស្រឡាញ់ខ្ញុំមកពិតមែនអត់ហើយតែសងគេក៏មិនដឹងថាខ្លួនគេស្រឡាញ់ហាន់មកយល់ប៉ុណ្ណាដែរតែបើសិនជានាងឲ្យខ្ញុំញ៉ាំជ្រូកហើយនឹងញ៉ាំផ្កាសូកូឡាដូចឆ្នាំដល់ថ្មីដែលនាងចូលចិត្តហ្នឹងក៏ខ្ញុំមកព្រមញ៉ាំដែរដើម្បីកំដរនាងហាន់មកយល់លឺហើយគិតថាតែសងរនឹងឆ្កួតបាត់ហើយខ្ញុំមកក៏មិនដឹងថាខ្លួនខ្ញុំយ៉ាងម៉េចដែរតែខ្ញុំមកស្រឡាញ់នាងខ្លាំងណាស់ហើយហាន់មកយល់លែងនាងមកថាតែសងមុនតែម្ដងនេះហើយតាហាន់បញ្យលថាអញ្ចឹងហើយមានន័យថាយល់ប្រមៃតែសងមិនឲ្យហាន់បញ្យលតាណាចោលគេទៀតនោះទេគេចាប់ហាន់បញ្យលងថាតែម្ដងថាម្ដងហ្នឹងមិនអស់ចិត្តទេចង់ថាម្ដងទៀតតែតែសងវិញគេលងញ័រហាន់បញ្យលក៏ឆ្ងល់ដែរហេតុអីក៏ញ័រអញ្ចឹងហើយតែសងគេភ័យពេកយករត់ដងថតថើបគ្នាអីអត់មិនញ័រទេដល់ពេលឲ្យថាមនុស្សដែលខ្លួនឯងស្រឡាញ់លេងបញ្យលអីអញ្ចឹងតែសងហើយពួកគេក៏ទៅត្រូវគ្នាស្វិតជាមួយគ្នាផងស្រាប់តែចង់យកលុយចុចទៅងាប់ដាច់ចង្វាក់គេអស់លេងតទៅអញ្ចឹងម្នាក់ឆ្លែឆ្លាខ្លាំងហើយហាន់បញ្យលអត់ឲ្យតែសងបើកទ្វារទេតែតែសងក៏គេធ្វើឲ្យមិនត្រូវដែរដោយសារតែសងដាក់ម៉ូជាមួយនឹងចង់យកឡាយតែចុចគេដឹង3ដងតែសងអត់បានបើកហើយចង់យកលុយគេនឹងចុច password ឲ្យចូលដល់ខ្លួនឯងហាន់បញ្យលស្លន់ពេករកកន្លែងពួនអត់ឃើញតែពួនចិត្តស្រឡងហើយតែសងគេធ្វើដូចគេតែហាត់ប្រានអញ្ចឹងចង់យកចូលមកដល់គេលោកភ្ញាក់ផ្អើលមុខបាត់តែសងឡើងឆ្លែកឆ្លាំងលោកមិនបានកេងទៀតឯងមែនទេដោយសារតែនាងអូហាន់បញ្យលបានធ្វើបាបលោកហាត់អីក៏នាងតែងតែធ្វើបាបចិត្តលោកមិនឲ្យលោកកេងបានអញ្ចឹងលោកក៏ពេញចិត្តនាងខ្លាំងណាស់ហាត់អីក៏នាងមិនដឹងហាន់បញ្យលនាងលឺហើយលោករំភើបចិត្តតែម្នាក់ឯងហើយតែសងក៏ចាប់ចង់យកឲ្យទៅក្រៅវិញហើយឲ្យចង់យករងចាំគេនៅឡានទៅចាំគេទៅតាមក្រោយហើយតែសងគេរត់មកដល់ហាន់បញ្យលយ៉ាងលឿនហើយសុំឲ្យហាន់បញ្យលចាំគេទៅតាមមួយសប្តាហ៍ទេខ្ញុំមកទៅថតរឿងនៅក្រៅក្រុងតែមួយសប្តាហ៍ទេណាហើយហាន់បញ្យលនាងនៅរំភើបចិត្តមិនទាន់បាត់ទេលឺចង់យកឲ្យញ៉ៃមុនហ្នឹងហើយហាន់បញ្យលពេលនេះអារម្មណ៍ស្រស់ស្រាយអត់ដូចពេលមុនទេហើយរូបតែសងនៅកន្លែងណាក៏ញ៉ៃសួរស្ដីដែរឥឡូវហ្នឹងសុំបីតាមេឃក៏មេឃពពកាឈុកដែរនេះមនុស្សពេលមានស្នេហាទៅពិភពលោកទាំងមូលខ្លាចជាពពភីងអស់ហើយចំណែកតែសងវិញក៏មិនខុសគ្នាពីហាន់បញ្យលដែរពិភពលោកទាំងមូលរបស់គេខ្លាចជាពពសិជាពពអស់ហើយក៏យញបាត់មាត់មិនចិត្តចង់យល់ខុសអញ្ចឹងក៏សួរតែសងតែម្ដងលោកឈឺមែនហើយតែសងក៏តតទៅវិញខ្ញុំមិនឈឺទេថ្ងៃណាខ្ញុំសុខចិត្តខ្លាំងណាស់ចំណែកអាយុសងហើយលោកហានពួកគេទាំងពីរនេះញ៉ាំអាហារជាមួយគ្នាបណ្ដើរនិយាយរឿងកូនចៅរបស់គេបណ្ដើរបាច់ខ្វល់តាយូណាហើយនឹងជេរហ៊ុនពួកគេទាំងពីរនេះឲ្យតែជួបគ្នាឆ្លុះគ្នារហូតមិនដឹងថាថតនិច្ចកម្មហ្នឹងបានអត់ហើយយូសងគេនឹងមកចុះបញ្ចោជេរហ៊ុនហើយចំណែកលោកហានវិញយូណាក៏មិនប្រួយមិនទេដោយសារយូណាទៅតែនិយាយហើយនាងនឹងខំរកលុយទិញកាបូបផាមេះដល់ខ្លួនឯងតែមិនដល់ក្រុមហ៊ុនណាយូសងក៏តាក់ទងទៅកាន់តេសងដែរខ្លាចតេសងទៅថតនៅខាងក្រៅពិបាកតេសងគេតបមកវិញអត់ឯងនោះទេទោះបីជាផ្លូវឆ្ងាយតិចក៏ដោយតែអាកាសធាតុល្អខ្លាំងណាយូសងគេក៏ឆ្ងល់អីគេបានធ្វើឲ្យតេសងហ្នឹងអារម្មណ៍ល្អអញ្ចឹងហើយក៏ឃើញហាន់បញ្យលដើរកាត់មុខហ្នឹងអា
ារម្មណ៍របស់នាងល្អដែរតែប៉ុណ្្នឹងទៅគេដឹងបាត់ហើយហើយហាន់បយលសិននិយាយដាក់រូបទេសុងថ្ងៃហ្នឹងប្រហែលជាលោកអារម្មណ៍ល្អណាស់ខ្ញុំក៏អារម្មណ៍ល្អដែរហើយចាំពេលដែលទេសុងគេឆាតមកទៀតគេថតសិនបន្ទាប់ពីគេរួចរាល់ហើយគេនឹងឆាតមកពេលមនុស្សគេមានស្នេហាគេអារម្មណ៍ល្អចឹងមែនណាគ្នាបងតែអារម្មណ៍ល្អផងក៏ជួបមេតាវីឌូពេលជួបចឹងនាងក៏ប្រាប់ពីអារម្មណ៍របស់នាងទៅកាន់មេតាវីឌូតែម្ដងនាងសុំទោសផងចំពោះការស្រឡាញ់របស់មេតាវីឌូហើយមេតាវីឌូគេក៏និយាយមកធម្មតាជាមួយនឹងហាន់បយលដែរឲ្យហាន់បយលធ្វើអារម្មណ៍ឲ្យធម្មតាទៅហើយមិនបាច់កិច្ចមុខអីគ្នាទេពួកយើងតែធ្វើការជាមួយគ្នាដដែលតើឥឡូវនេះពួកយើងទៅប្រជុំហ្មងទៅហើយគេក៏ងាកមកសួរហាន់បយលវិញតើតែសងគេចូលចិត្តនាងខ្លាំងមែនប៉ុន្តែមើលទៅខ្ញុំក៏មិនអត់អីជាងតែសងដែរហើយហាន់បយលបានត្រឹមតែឈរឆ្ងល់តែប៉ុណ្ណោះឥឡូវដល់ងាកឡើងកូនចៅមេតាវីឌូខំរកមេតាវីឌូតែមេតាវីឌូចាញ់ទៅវិញបាត់ឯណាំងហើយនាងក៏និយាយតែម្នាក់ឯងពេលនេះគាត់មកច្បាស់លំពីម៉ោងការងាររបស់គាត់វិញហើយហើយហាន់បយលមកដល់ផ្ទះវិញចង់តាក់ទងតេសងប៉ុន្តែមិនហានតាក់ទងតេខ្លាចចាំពេលដែលគេកំពុងថតតើតេសងបានតេមកតែម្ដងណាគ្រាន់តែលើកដូចសម្លេងតេសងភ្លាមមកស្រែកឆៃបិទទូរស័ព្ទបាត់ហើយរំភើបអីក៏រំភើបម្លេះនេះតែតេសងគេមិនអស់ចិត្តទេគេក៏បានតាក់ទងមកម្ដងទៀតហើយនិយាយឡើងអឹមអៀនមួយគ្នាហ្មងណាហើយសុំបីតែមើលវីដេអូខលអីក៏មានមើលដែរហាន់បយលនាងអៀនពេកហើយតេសងគេក៏សើរឿងដែលហាន់បយលដូចញ៉ាំមហាពេលល្ងាចជាមួយនឹងមេតាវីឌូហាន់បយលក៏ឆ្ងល់ដែរហេតុអីក៏ដឹងហេតុអីក៏ខ្ញុំមិនដឹងដោយសារមេតាវីឌូគេនិយាយទូរស័ព្ទជាមួយនាងនៅមុខខ្ញុំនឹងថ្ងៃមេតាវីឌូគេនាំខ្ញុំមកទៅញ៉ាំអាហារនៅភោជនីយដ្ឋានអត់ទំនើបមួយតែសុំគេលឺហើយអារម្មណ៍អត់ល្អទេតែបានលឺហាន់បយលប្រាប់មកវិញថាខ្ញុំបានបដិសេធគេហើយទៅគេនិយាយមកវិញបានដល់វែកវែកញែកប្រចាំគ្នាណាហើយហាន់បយលក៏សួរទៅកាន់តែសុំវិញចុះលោកវិញលោកពេញចិត្តហើយជីនប៉ុណ្ណាតែសុំគេតបមកវិញយ៉ាងលឿនអត់ទេខ្ញុំមិនដែរពេញចិត្តគេទេហើយខ្ញុំក៏មិនដែរចេញទៅក្រៅជាមួយនាងដែរខ្ញុំមិនហ៊ានស្បត់មនុស្សតែម្នាក់គាត់ក្នុងបេះដូងរបស់ខ្ញុំគឺជានាងខ្ញុំមកស្រឡាញ់នាងខ្លាំងណាស់ហាន់បយលពេលតែសុំនិយាយថាចូលចិត្តមិនឈប់ចឹងនាងឡើងអៀនហើយតែសុំក៏សួរហាន់បយលវិញដែរចឹងនាងពេញចិត្តខ្ញុំដែរអត់តែហាន់បយលវិញនាងឡើងអឹមអៀនមិនហ៊ានឆ្លើយទេតែតែសុំគេចង់ស្ដាប់ហើយនាងក៏មិនដាច់ឆ្លើយថានាងចូលចិត្តតែសុំហើយឡើងបាត់ទូរស័ព្ទបាត់គេអៀនគេអូហើយស្អែកឡើងតែសុំគេថតភាពអញ្ចប់នៅឯសមុទ្រក្រោយទៅថតហើយភ្លាមគេយកទូរស័ព្ទរបស់គេមកថតទិដ្ឋភាពឆាតឲ្យហាន់បយលទិដ្ឋភាពនៅកន្លែងហ្នឹងស្អាតខ្លាំងណាស់ពួកយើងទាំងពីរនាងក៏រកពេលមកលេងជាមួយគ្នាឯងហាន់បយលឃើញហើយរំភើបចិត្តដល់ឡើងកូនចៅរបស់គេឆ្ងល់ហើយហាន់បយលធ្វើពតខ្លួនថាខ្លួនឯងអស់កម្លាំងអីណានេះហើយពួកគេទាំងពីរនាងអត់ទៅណែមិនបានទេឆ្លៀតដល់ឆ្លៀតឆាតមករកគ្នាឆ្លៀតឆ្លៀតទេមករកគ្នារហូតហ្មងណាមិនថាពេលយកមិនថាពេលថ្ងៃទេបានអីញ៉ាំមកក៏ថតអួតគ្នាដែរហើយអត់មានគិតថាដេកគិតពូនអីទេនាំគ្នានិយាយទូរស័ព្ទទាំងបាត់ភ្នែកនឹងឯងតែសងឲ្យគិតដឹកហាន់បយលខ្លាំងណាគេត្រឡប់មកវិញនឹងនាំហាន់បយលទៅញ៉ាំមហាឆ្ងាញ់ឆ្ងាញ់សូមជម្រាបដល់แฟนថាមុខបាក់អេដមីននៃភ្នាក់នេះចាប់ដើមជ្រួញហើយដោយសារតែញើមតាមសាច់រឿងគេពេកហើយរឿងក៏កាត់មកដល់គូហូយ៉ងវិញម្ដងហូយ៉ងគេឡើងនំភើបដោយសារតារារបស់គេនឹងបានការងារយ៉ាងច្រើនហើយយូសុងធំក៏ចូលមកដល់អបអរនាងដែរហើយកំអរនាងខំប្រឹងប្រែងធ្វើការពេកតែនាងល្អជាងខ្ញុំណាហើយលែងអន់មកមកចិត្តមុខរបស់គេចឹងបេះដូងរបស់គេមិនលោតញាប់ទេអីហូយ៉ងអៀនពេកខំរើឯកសារយ៉ាងលឿនតែដៃរបស់នាងដឹងថាមុតអីទេដឹងឈាមយូសុងគេឡើងបារម្ភគេក៏យកថ្នាំមកលាបឲ្យនាងហើយហាមហូយ៉ងកំអោយមិនលម្អអញ្ចឹងទៀតហើយហូយ៉ងនៅនិយាយតែម្នាក់ឯងនេះគឺជាកំហុសរបស់លោកហើយយូសុងធំមកលាបថ្នាំលាបអីឲ្យគេហើយមកអែក្បាលគេទៀតយូសុងទូដូចឃើញហើយក៏រៀងអន់ចិត្តដែរតែហូយ៉ងវិញបេះដូងរបស់នាងឡើងលោតតោះតែយូសុងតូចអីគេចូលមកកាត់ចង្វាក់អហើយរឿងឲ្យកាត់មកដល់តែសុងវិញម្ដងគេមកធ្វើការមួយសប្ដាហ៍ទេប៉ុន្តែដូចជាយូខ្លាំងណាស់គេនៅមិនសុខទេគេក៏បានសេហ្វីរូបរបស់គេនឹងផ្ញើឲ្យហាន់បយលហើយហាន់បយលក៏នៅអត់សុខដូចគ្នានាងសាត់ដោរូបស្គ្រីនកុំព្យូទ័ររបស់នាងដាក់រូមទេសុងទៀតហើយក៏បើកមើលទៅទេសុងបានផ្ញើរូបមកឲ្យវិញច្រើនប៉ុន្តែគេថតគ្មានស្អាតមួយសោះហើយទេសុងក៏ចុំឲ្យហាន់បយលថតឲ្យគេវិញដែរហាន់បយលនាងចេញមកឲ្យគ្រប់ក្បាច់លងរាប់សិបរូបហើយនាងរើសរូបមើលថាផ្ញើមួយណាឲ្យទេសុងប៉ុន្តែនាងសឡំស្លេចផ្ញើទៅយ៉ាងច្រើនទេសុងគេក៏នឹកឃើញគេរំភើបខ្លាំងណាស់គេមិនអាចនៅសុខបានទៀតទេហើយហាន់បយលផ្ញើរូបទៅឲ្យអត់ឃើញទេសុងឆ្លើយឆ្លងឡើយនឹងនាងក៏នៅអត់សុខដែរមុននឹងមករបស់ខ្ញុំដូចជាអសិលមានសំណាមសោះបើសិនជាខ្ញុំលាបសេរ៉ូមមុនទៅប្រហែលជាល្អចង់ថតឲ្យម្ដងទៀតតែឥឡូវនៅកលែងសុកដេកកលែងសុកដែរស្រាប់តែតេសុងតែមកថាគេនៅមុខផ្ទះរបស់នាងនាងភ្ញាក់ផ្អើលខ្លាំងមែនតែនហើយតេសុងគេសុំឡើងមកលើហាន់បយលឲ្យគេឡើងមកឲ្យតែខ្លួនឯងនេះវិញមកត្រឹមត្រំចង់ដូកាអើផងចឹងអីផងដូចជារៀបខ្លួនមិនត្រូវសោះហើយអ្នកគ្នាខ្លាំងណាស់តែដល់ពេលបានជួបគ្នាអឹមអៀនតេសុងក៏សុំហាន់បយលឲ្យអោបមួយសិនដោយសារតែគេនឹកនាងខ្លាំង
ังเป๊ะให้ฮันบะยอลกะนึกเตซองคลังน่ะได้ให้เตซองอ่ะแกกะมีกะโดให้ฮันบะยอลแกจังเอาเนียงตั้งไปថ្ងៃแกสารภาพมาเลยให้แกกะยกไซกอดอสสะอาดมาไปให้ฮันบะยอลให้กะสมทาพันบะยอลมวยซั่นนะแต่มันทาบไอ้ได้ซายจังยอลคอลมารังคานให้จังยอลรอเตซองมันคืนเตซองแกกะขอทาแกพลิดไอ้วานอเตะหมายเตะกรอนน่ะខ្ញុំมาจีลาน3ម៉ោងតែប៉ុណ្ណោះให้เตซองแกกะดอไปตลับទៅវិញដែរដល់សារថ្ងៃស្អាតហ្នឹងគេត្រូវថតទៅពេលព្រឹកហើយគេលាហាន់បាយោម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតហាន់បាយោចង់ខត់ក៏ខត់បានដល់សារទេសុងត្រូវធ្វើការបានត្រឹមតែឲ្យទេសុងបើកឡានឲ្យសុវត្ថិភាពបើងួយគេងអីតែកតងមកនាងមកហើយទេសុងគេមិនអស់ចិត្តទេគេងាកមកថើបហាន់បាយោសិនថើបម្ដងហើយម្ដងទៀតតែមិនអស់ចិត្តទេហើយឲ្យហាន់បាយោលឹកគេងលក់ឲ្យស្រួលសបិនល្អសបិនឃើញខ្ញុំផងតែហាន់បាយោវិញនាងថាយប់នឹងបើហើយជានាងមិនអាចគេងលក់ទេនាងអៀនឡើងរឹងខ្លួនហើយណឹងអាចឡើងលោកឆ້ອຍកាហានទាំងអស់គ្នាមកប្រជុំនិយាយរឿងថៃហានិងដាហីពួកគេអត់មានរឿងអាស្រូវអីជាមួយគ្នាទេត្រាប់តែមានអ្នកឆាតមកហាន់បយលរឿងអាស្រូវស្នេហារបស់ថៃហានាងគ្រាន់តែឃើញបោះទូរស័ព្ទចោលបាត់ហើយលោកឆ້ອຍក៏ក៏រើទូរស័ព្ទនឹងមកអានសារបន្តតារាលំដាប់អេបានណាត់គ្នាជាមួយនឹងមេតាវីឌីហើយពួកគេទាំងពីរអ្នកអាបារើផ្ទះមកនៅជិតគ្នាមិនត្រឹមតែជួបគ្នានៅផ្ទះទេថែមទាំងបានជួបគ្នានៅជាដើទៀតម្នាក់ឮហើយភ្នែកបាញ់មករងមេតាវីឌូហើយលោកឆ້ອຍក៏សួរទៅកាន់មេតាវីឌូលោកថ្មីថ្មីនឹងលោករើផ្ទះមែនហើយលោកនៅក្រោមតែសុងចោះលោកថប់ចូលចដាជាមួយតែសុងតែអត់ហើយមេតាវីឌូគេធ្លាប់ទាំងអស់ហើយមេតាវីឌូគ្នាខំបដិសេធដឹងលឿនគ្នាអត់ដឹងអីហងទៅចោតប្រកាន់ថាគ្នាតាក់ទងគ្នាជាមួយតែសុងឯណានោះអត់យល់ហើយចំណែកក្រុម PR ពួកគេមែនក្រុម PR ដោះស្រាយបញ្ហាតារាណាហើយនេះបដាក់ឈ្មោះថាអ្នកស៊ីត្រាតារាអីបន្តត្រូវពួកគេនាំគ្នានិយាយថាគេស្មានតែលោកឌូហើយនឹងតែសុងនាំគ្នាស្រាយនេះអ្នកស្រីអូរបស់គេប៉ុន្តែពួកគេតាំងពីអ្នកតំណាត់ជួបគ្នាឯណានោះហានបយលមកដល់ភ្លាមម្នាក់ណាប់គ្នាទៅសួរហើយហានបយលនេះក៏បានបច្ចេកដែរមេតាវីឌូពេលនេះគេខឹងខ្លាំងណាស់គេក្រងដាក់ពាក្យបណ្ដឹងអ្នកដាសេពលមាននឹងទៀតចំណែកអ្នកកសែតជូនាងក៏បានឃើញពលមាននឹងដែរហើយកូនចៅរបស់នាងក៏រករងឃើញរូបថតរបស់មេតាវីឌូហើយនាងមិននឹកស្មានថាមេតាវីឌូគេសង្ខារលើវិការរំពឹងទុករបស់នាងចឹងទេហើយម៉េចរបស់នាងក៏បានមកដល់ក៏ឲ្យអ្នកកសែតជូទៅសម្ភាសន៍សងសារបោះទេសុងបើសិនជាមិនអាចសម្ភាសន៍បានទេនាងមកចូលមកក្រុមហ៊ុនវិញទេហីម៉េចរបស់គេសាហាវហ្មងណាចំណែកមេតាវីឌូថ្ងៃហ្នឹងគ្រាន់តែមកធ្វើការគេមើលលើមើលក្រោមហ្មងហើយមកដល់អូវវិញហើយទូសាប់រយចង់ផ្ទុះគេក៏បាត់ដកដូចទូសាប់ហ្នឹងចោលតែម្ដងហើយកូនចៅរបស់គេចូលមកដល់ហើយគេក៏សួរចង្វាយរបស់គេដែរខ្ញុំមិនបានរើសអើងលោកអីទេណាបានតែខ្ញុំឃើញលោកមើលវីដេអូរបស់គាត់រហូតហើយសរសើរថាគាត់ដឹកគូឲ្យស្រឡាញ់ហើយថែមទាំងមានប៉ះសិនមិនសុខខ្យល់នេះទៀតមេតាវីឌូពងមួម៉ៅផងឥឡូវហ្នឹងចង់ឲ្យខ្ញុំមកបដិងកូនចៅរបស់ខ្លួនឯងមែនគ្រាន់តែលើចឹងរត់ចេញខាងលឿនបន្ទាប់មកអ្នកកសែតជូក៏សុំសម្ភាសន៍មេតាវីឌូហើយដោយសារតាហានបញ្យល់បានណែនាំរួចទេបានគេព្រមឲ្យសម្ភាសន៍នឹងនោះពេលដល់កន្លែងសម្ភាសន៍ហ្នឹងគេក៏បញ្ជាក់ដែរសម្ភាសន៍ធ្វើមិនអាចឲ្យចប់មកមុនម៉ោង 5:55 នាទីហើយអ្នកកសែតជូនាងមើលម៉ោងទៅនាងក៏បានប៉ះទៅវិញមិនអីនោះទេខ្ញុំនឹងសម្ភាសន៍លោកត្រឹមតែម៉ោង 5:53 នាទីតែប៉ុណ្ណោះចំណែកលោកឆ້ອຍក៏មើលពលមារដែលអ្នកស្រី NC Vo ត្រឡប់មកប្រទេសកូរ៉េវិញហើយក៏ដល់កាប់បានសម័យថ្ងៃមួយក៏តរទេសងហើយតែសងក៏សុំបញ្ជាក់ដល់កាលោកឆ້ອຍលោកបានប្រាប់ខ្ញុំឲ្យខ្ញុំមកហៅលោកពេលណាក៏បានដែរចុះឥឡូវនេះខ្ញុំសួរលោកវិញម្ដងតើលោកអាចធ្វើឲ្យខ្ញុំមកល្បីជាងនាងបានអត់ហើយក៏ដល់កាហៅយូសងមកជួបអាចបានដឹងឲ្យមែនទេថា NC Vo ក៏ត្រឡប់មកប្រទេសកូរ៉េហើយយូសងក៏មិនតាន់បានឆ្លើយតបទេដោយសារអ្នកស្រី NC Vo បានឆាតមកគេគាត់តរទេសងមកថ្ងៃនេះហើយយូសងគេបារម្ភខ្លាំងណាស់តេតូនទៅកាន់អ្នកស្រី NC Vo ក៏គាត់មិនលើកទូរស័ព្ទដែរហើយចំណែកឯតេសងនៅផ្ទះរបស់គេគេបើកទូទឹកកករស់អីញ៉ាំណាក៏ឃើញមុខមហូបដែលមីងមានផ្ទះទុកឲ្យគេកំ plaign ទៅកម្ដៅញ៉ាំផងហើយស្រាប់តែម៉ាក់របស់គេក៏បានចុចកណ្ដឹងផ្ទះគេគេមិនងាយបើកងាយទេប៉ុន្តែគាត់ចុចរហូតតាប់តេសងគេបើកហើយគេក៏បានដេញម៉ាក់របស់គេចេញទៅវិញប៉ុន្តែម៉ាក់របស់គេមិនព្រមទៅទេគាត់ក៏សម្រុកចូលផ្ទះរបស់តេសងតែម្ដងហើយគាត់មកនឹងអាងខ្លួនឯងជាម៉ាក់របស់តេសងហើយតេសងគេក៏សួរទៅកាន់ម៉ាក់គេវិញម៉ាក់អេដូចជាងាយស្រួលពេកហើយអ្នកស្រីបានផ្ដល់អីគេឲ្យខ្ញុំខ្លះហើយគាត់និយាយដាក់តេសងដោយគ្មានរឿងអីកើតឡើងណងៃខ្ញុំមកផ្ដល់រូបរាងដល់សង្ហានេះដល់ឯងហើយឈ្មោះតេសងឈ្មោះហ្នឹងខ្ញុំក៏ជាអ្នកដាក់ឲ្យឯងដែរសត្វតែមីងមេផ្ទះក៏ចូលមកវិញគាត់ដាក់ផ្លេចកបបលុយហើយម៉ាក់របស់តេសងក៏ទៅប្រចាំបានគាត់ដាក់បានជួបម្នាក់ស្រីហ្នឹងនៅឯផ្សារទំនើបគាត់ក៏បានចាប់ទីសក់នាងទៅឡប់មកវិញហើយតេសងបារម្ភពីមីងមេផ្ទះរបស់គេខ្លាំងណាស់ចាំពេលដែលយូសងគេចូលមកដល់ដែរតេសងគេឲ្យយូសងនាំម៉ាក់របស់គេចេញពីផ្ទះរបស់គេទៅហើយមីងមេផ្ទះមិនដឹងថាគាត់ដាក់មានគំនុំអីជាមួយតេសងទេនាងចាំយើងបានណារឿងនេះកាន់តែសប្បាយហើយចាស់គេមានតំណែងនៅអីជាមួយនឹង NC Vu ហើយរឿងក៏កាត់មកដល់ជនណាមឹកម្នាក់គេមានរូបទេសងនឹងម្ដាយរបស់គេនៅមុខទ្វារមុននឹងហើយគេក៏ផ្ញើទៅ
ៅកាន់អ្នកកសែតឲ្យអ្នកកសែតនឹងតាក់ទងមកគេផងដែរហើយសាច់រឿងរបស់យើងក៏ឆ្លេះត្រឹមហ្នឹងហើយមិនចង់ដឹងថាមែនរឿងអីបន្តទៀតជាមួយនឹងទេសុងហ្នឹងក៏ផ្ទៃតាមណាជាមួយអេតមីននឹងភាពបន្តទាំងអស់គ្នាណាកូនច្រើនបាយបាយ